Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមាន keyboard មួយ brand ដែលចង់យកមកណែនាំជូនអ្នកទាំងអស់គ្នាហើយ brand ខាងមុខខ្ញុំនេះគឺមានរហូតដល់5ពណ៌ណោះអញ្ចឹង keyboard នេះគឺជា brand របស់ Attack Shark ដែលលេខកូដរបស់វានោះគឺ X68HE អញ្ចឹងយើងចូលមកកាន់ spec របស់ keyboard នេះបន្តិចសម្រាប់ keyboard មួយ model នេះដែរគឺមាន size 65%អាច hot swappable បានប្រើប្រាស់ជាមួយនឹង switch HE Magnetic ដែលជាប្រភេទ switch ដែលឆក់ polling rate របស់វានោះគឺ 8K polling rate ឯណោះមានការ response លឿនជាង keyboard ធម្មតាសម្រាប់អ្នកចូលចិត្តលេង game FPS អីគឺត្រូវតែម្ដងប្រើប្រាស់ជាមួយនឹងខ្សែ Type C បើសម្រាប់ការ customize ទៅលើ keyboard នេះវិញទាំងអស់គ្នាអាចចូលទៅក្នុង website Attack Shark ដើម្បី download software របស់វាមក customize ទៅលើ keyboard នេះបានហើយក្រៅពី keyboard ទាំងអស់គ្នានឹងទទួលបាននូវ accessory មួយចំនួនដូចជា sticker របស់ brand Attack Shark ចំនួន2បន្ទះបន្តោងរបស់ brand Attack Shark ចំនួន1បន្តោងនេះគឺទាំងអស់គ្នាអាច customize ទៅលើ keyboard បាន switch puller និង keycap puller ចំនួន1ខ្សែ Type C ចំនួន1និងចុងក្រោយគេនោះគឺសៀវភៅណែនាំចំនួន1ផងដែរអញ្ចឹងសរុបមកវិញសម្រាប់ខ្ញុំអីដែលគួរតាក់ទាញសម្រាប់ keyboard មួយ model ខាងមុខនេះគឺមានការ response លឿនជាង keyboard ផ្សេងៗដែលខ្ញុំធ្លាប់ប្រើមកពីមុនងាយស្រួលយកតាមខ្លួនហើយនឹងចំណេញ space ហើយបើតម្លៃរបស់វាវិញត្រឹមតែ49ដុល្លារតែប៉ុណ្ណោះអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ bye bye.